មកដល់ហើយសំណប់ចិត្តខ្ញុំចេះហោះទៀតលោកអើយបើនិយាយពីរឿងស្អាតនោះស្អាតលែងនិយាយហើយទាំងរូបរាងទាំង effect skill skill ទី1 skill ទី2 RT ទាំង recall ស្អាតមកចប់បើនិយាយពីរឿងដាក់បន្ទុកវិញអាមុនគេ transform ហ្នឹងឲ្យ10លើ10ដល់ដល់ពេលគេបាន10 kill គេ transform ហើយហ្នឹងឲ្យ100លើ10ហ្មងក៏ប៉ុន្តែថាទៅគេ legend skin បើនិយាយពីតម្លៃថ្លៃធ្នូហ្នឹងគេក៏មិនថោកដែរលៃលោកធ្វើល្មិចឲ្យវាសមនឹងតម្លៃក៏ប៉ុន្តែ skin ដែលខ្ញុំលេងនេះគឺរៀងខុសគេបន្តិចក៏ព្រោះ skin គេគ្រប់គ្នាគឺមាន serial number គេមានលេខ1លេខ2លេខ10លេខ20លេខ100លេខ200អីចឹងទៅ skin ខ្ញុំកំពុងតែលេងនេះអត់មានទេហា skin ដែលអត់មាន serial number អញ្ចឹងដូចតែគ្នាយើងដឹងខ្ញុំនិយាយត្រៀលហ្នឹង សើនេះរៀងជោគជ័យ early game ក៏ព្រោះថាបានផ្កាពី Florin អាក្តាប់ផ្កាហ្នឹងមានទាំង damage មានទាំង HP ដល់ពេលអញ្ចឹង farm ហ្នឹងក៏លឿនត្រូវវាយគ្នាក៏វាយបានអត់បញ្ហាទេហើយបន្តទៅពីយក red យក blue ហើយមកដល់ HP ក៏លែកទៅឃើញឡុងឡុងជាមួយឆាងអឺហ្នឹងកំពុងតែបុករុកយូលៀនខ្ញុំដល់កនោះខ្ញុំនេះខំតថាដៃតថាជើងមកជួយមកដល់ចាប់តាស៊ីប៉ែបាត់ហេដល់អញ្ចឹងអត់ជួយទេមិញនៅសល់ឡុងឡុងនេះនិយាយគ្នាហើយតែហ៊ានតាស៊ីប៉ែទៀតហ្នឹងកាប់ចានដែរហើយមិនដឹងថាជានិស័យឬមកក៏កម្មយើងក្រាស់ហើយយ៉ាងម៉េចក៏យើងអត់ដឹងដែរជួបទៀតហើយនេះឲ្យតែឃើញខ្ញុំចូលចិត្តវាយណាថាបើមិនងាប់ឆ្មាវត្តទេក៏ត្រឹមងាប់ឆ្មាទេដែរហើយដូចខ្ញុំអាសាប្រាប់គ្នាយើងអញ្ចឹងបើថាហេរ៉ូនឹងខ្លាំងមួយវាយ4វាយ5គីឡូមិនថាទេពេលខ្លះយោងតែអាត្មាខ្លួនឯងមិនទាំងរស់ផងជាបញ្ចូលចិត្តលេងមួយមួយចេញតែពីនោះមកក៏តម្ងមក Golan ហើយមិនដឹងចាលូខាតនោះលៀនចេញមកពីប្រឡោះណាមក surprise ដាក់ Florin យើងនឹងប៉ោងភ្នែកមួយហើយផងមកវាយខ្ញុំតទៀតណាយេអត់មានមើលគេមានផ្កានេះឆាប់សងជីវិត Florin យើងភ្លាមកលឹងមកជុំនឹងមកក៏មកដល់ mid lane នេះម្ដងទៀតភ្លាមភ្លាមនឹងកន្លែងទៅឃើញឡងឡងពីអ្នកឆាងអឺនោះត្រូវដៃត្រូវជើងគ្នាដេញវាយ Florin ខ្ញុំសិតក្នុង thread ដល់មើលទៅស្ថានភាពបែបប្រំស្រួលនិយាយដាក់មេប្រូចលឿនឆ្កើតហើយរត់នឹងគឺលឿនស្លាវត្មងមិនដឹងជាបានបារមីខាងណាជួយទេខ្ញុំមកដាក់ស្មៃផង RT ផងចង់ងាប់ចង់រស់ហើយនៅតែអត់ទាន់ហើយអារត់ទៅរួចខ្លួនហើយហ្នឹងណាស្រាប់តែដូចការຕົកមិនសុខចិត្តអាម៉េចគេត្រឡប់ក្រោយបែរមក recall មក sticker ឯណាអែមកគេនេះណអញថាមែនមែន ដល់ណាដល់ណីហើយ Alpha Legend ជឿជាក់ថាមានគ្នាយើងមិនតិចអ្នកទេដែលកំពុងតែអន្សំអញ្ចឹងក៏បន្តការអន្សំរបស់គ្នាយើងទៀតទៅក៏ព្រោះតែមិនមែនមានតែគ្នាយើងទេដែលកំពុងតែអន្សំសូម្បីតែខ្ញុំហ្នឹងក៏កំពុងតែអន្សំដែរមួយថ្ងៃម្ដងថ្ងៃម្ដងហើយក៏កំពុងតែអន្ទះសាររងចាំ ticket មែនទេអញ្ចឹងគឺត្រូវហើយក៏ព្រោះថា ticket គឺម្ដងថ្ងៃហ្នឹងល្ងាចម៉ោង3ហើយបាទជោគជ័យអញ្ចឹងហើយក៏ជូនពិសេសទៅគ្នាយើងណាដែលកំពុងតែរកកន្លែងដាក់តំិនដើម្បីយកអា ticket ហ្នឹងណោះគ្នាយើងកុំភ្លេច Lisa Top Up ជាមួយនឹងតម្លៃសមរម្យសេវាកម្មហ្នឹងក៏រហ័សទាន់ចិត្តឧស្សាហ៍មាន promotion សុវត្ថិភាពដល់ account ហើយដាក់បានគ្រប់ប្រទេសទៀតដែលនៅក្នុង Lisa Top Up យើងមានកញ្ចប់3ណែនាំជូនអ្នកទាំងអស់គ្នាកញ្ចប់ទី1នោះគឺកញ្ចប់4ដុល្លារ99សេនទាំងអស់គ្នាទទួលបានតំបន់343 Diamond ticket ចំនួន12និងពេជ្រលឿងចំនួន200កញ្ចប់ទី2នោះគឺកញ្ចប់9ដុល្លារយើងទទួលបានតំបន់ចំនួន600 ticket 18និងពេជ្រលឿងចំនួន300ហើយកញ្ចប់ចុងក្រោយនោះគឺកញ្ចប់16ដុល្លារ50សេនទាំងអស់គ្នាទទួលបានតំបន់ចំនួន1135 ticket ចំនួន18និងពេជ្រលឿងចំនួន800ស្ទាវកប់ហើយគ្នាយើងក៏អាចកក់ក៏ទុកពីឥឡូវហ្នឹងទៅក៏បានដែរចាំមិនថាល្ងាចម៉ោង3ហ្នឹងតំមិនក៏ដូចជា ticket ហ្នឹងគឺហោះចូលក្នុង account យើងផ្លុកផ្លុកយកតែហ្មងដោយគ្រាន់តែគ្នាយើង inbox ចូលទៅក្នុង page ហើយប្រាប់គាត់ថាកក់ ticket មក Alpha អញ្ចឹងតែប៉ុណ្្នឹងទៅជាការស្រេចក៏ប៉ុន្តែសម្រាប់គ្នាយើងណាដែលមានកងធនាគារហើយចង់ top up តំមិនដល់ខ្លួនឯងនៅល្ងាចម៉ោង3ហ្នឹងក៏បានដែរតាមរយៈ website Lisa Top Up ងាយងាយស្រួលស្រួលដល់គ្រាន់តែគ្នាយើងចូលទៅកាន់ Google ហើយវាយពាក្យថា Lisa Top Up គ្នាយើងណាដែលមាន server កម្ពុជាហ្នឹងក៏យករូប Mobile Legends ដំបូងគេហ្នឹងមកក៏ព្រោះថា logo អាទី2អាទី3នេះគឺសម្រាប់គ្នាយើងណាដែលមាន server ក្រៅស្រុកទេហើយ server ក្រៅស្រុកហ្នឹងចង់បញ្ជាក់គ្នាយើងបន្តិចធម្មតាទេម្ចាស់ account មួយមួយគេដឹងថា account ខ្លួនគេហ្នឹង server អីគេហើយមីយ៉ាន់ម៉ាឥណ្ឌូនេស៊ីសិង្ហបុរីអីអញ្ចឹងទៅអញ្ចឹងអាពេលដាក់ហ្នឹងដល់តែច្បាស់ខ្លួនឯងឬមួយក៏ឲ្យគាត់ដាក់ឲ្យយើងអញ្ចឹងអាហ្នឹងដល់តែប្រាប់គាត់ឲ្យច្បាស់មកវាលឿនហ្មងហើយមួយទៀតបើថាមិនដឹងថា account ខ្លួនឯងហ្នឹង server អីគេទេchat សួរគាត់ទៅគាត់ប្រាប់ហើយ OK រឿង server ហ្នឹងគឺមានតែប៉ុណ្្នឹងទេបន្ទាប់ទៅពីចូលដល់ក្នុងហ្នឹងយើងបំពេញតែ ID និង server ID បន្ទាប់មក check ID មើលឈ្មោះយើងឲ្យត្រឹមត្រូវហើយក៏ scroll ទៅរកចំនួនតំមិនដែលយើងចង់បានសម្រាប់ខ្ញុំខ្ញុំយក16ដុល្លារ50សេននេះហើយក៏ព្រោះថាបានពេជ្រលឿងនឹង800នោះច្រើនដែរជាចុងក្រោយយើងក៏ទៅ pay ប្រាក់តាមរយៈ KHQR ឬមួយក៏ ABA សម្រាប់ខ្ញុំនេះខ្ញុំប្រាក់ ABA ដល់អញ្ចឹងស្រួលណាស់គ្នាយើងហើយយើងគ្រាន់តែ tick តែកន្លែងនេះមកប៉ក់វានឹងនាំយើងទៅ app ABA auto យកត្មងតែប៉ុណ្្នឹងទៅជាការស្រេចក៏ប៉ុន្តែចង់បញ្ជាក់គ្នាយើងបន្តិចអាហ្នឹងដល់តែគ្នាយើងដាក់នៅម៉ោង3ល្ងាចថ្ងៃហ្នឹងមិនបាន ticket ហើយពេលដាក់ហើយបើថាគ្នាយើងខ្វះពាក់កណ្ដាលឬមួយក៏ខ្វះទិញទួយទៀតកុំភ្លេចមួយថ្ងៃម្ដងថ្ងៃម្ដងហើយនៅ ticket លើកទី2ទៀតដល់អញ្ចឹងភាគរយបានហ្នឹងគឺច្រើនហ្មងជាការ recommend របស់ខ្ញុំគ្នាយើងគួរតែកុំខកខានក៏ព្រោះថាមើល skill ទៅអាមុន transform ហ្នឹងស្អាតមកតង់អាពេលបាន10 kill transform ហើយហ្នឹងស្អាតមកតង់ទៀតហើយដើម្បីលះបាន kill ច្រើនច្រើនប្រកាសណាស់គឺមានតែ Sky Super យើងទេសំសំ stack ឲ្យបានច្រើនណា enemy សល់ជាមួយដៃម្ដៃហ្នឹងធានាថាមកប្រមូលជក់ស្បោងយកម្នាក់ឯងហ្មងហើយមកដល់ឥឡូវនេះឃើញតែខាងយើងហ្នឹងក្របខាង enemy ហ្នឹងរៀងខ្លាំងដែរហើយដល់ហើយអញ្ចឹងដល់វាអត់នាំគ្នាទៅណាទេគឺនៅ recall ចំលើយមុខតរ៉ាត់គេហ្នឹងឃើញអញ្ចឹងស៊ីឡុងនោះខំស្កាត់ពីនេះធ្លាក់អាយមកថាអា recall មួយថ្ងៃសោះគាត់ក៏មានតែមិនជឿមើលអូជួយបកាច់នេះខំដល់សើ អូយងាប់អញណា។ អើយងាប់ហើយអាពេជ្រលឿងនឹងគេឲ្យឡើង1000 2000ហើយគ្រាន់តែ recall trial មួយថ្ងៃនឹងគ្មានផុតថ្ងៃឯម៉េចមិនដឹងជានៅរស់ទៅអីទៀតទេលៀនជួតហើយបើយើងកន្លែងមកមើលតម្រងវិញប្រើចង់អស់ហើយនេះមុននឹងទៅបុកកដានៅទៅបុកអត់ចូលដល់អញ្ចឹងមកបុកក្រោមលៃលោកធ្វើល្មិចឲ្យបាន gold super minion នឹងច្រើនច្រកក៏ប៉ុន្តែមែនតែទៅបានពីរច្រកហើយនៅតែបុកបញ្ចូលទៀតណាដោយសារតែខាងគេនឹងមានក្មេងតូចទាំងពីរនឹងត្មងមានអាជន់ផងអារះផង minion ចូលអត់ចោះទេដល់តែអញ្ចឹងដំណោះស្រាយឥឡូវនឹងប្រកាសណាស់គឺ Lord បន្ទាប់តែពីបាន Lord ហើយក៏លែកទៅឃើញម៉ៃយ៉ានោះទៅឆ្លោះគ្នាជាមួយសិឡុងនោះទៀតខ្ញុំទៅដល់តន់នឹងហៅបានអាទិត្យនឹងល្មមភាគច្រើនខ្ញុំខៀលបានតែសិឡុងនឹងទេព្រោះថាក្មេងតូចពីរនាក់នោះឆ្លាតណាស់អត់ដែរជន់ជីងហ្វាយទៀតអើតលើមអើតលើមទៅពីក្រោយពីក្រោយហ្នឹងមកដល់ឥឡូវនេះបើនិយាយពីរឿងលុយយើងនោះវាហូរហៀនឹងហូរហៀជាង Elon Musk ទៀតដែរដល់តែអញ្ចឹងដល់វគ្គយើងលក់ដោះដូរឲ្យធំសាច់រឿងហ្នឹងគឺតម្រូវឲ្យដៃខួរក្បាលបូកផ្សំជាមួយនឹងភ្នែកនោះឲ្យលឿនជាក់ស្ដែងដល់ឥឡូវហ្នឹងអញ្ចឹងចំណោតគ្រាន់តែថាដាច់អាជីវិតពីរហ្នឹងហើយយើងលក់ឲ្យដូរទិញអាវទៅមកងក់អាអូច្រឡំមិនថាទិញកក។